សូមជូនរឿងទេវតាសែនសោយកាលពីព្រេងនាយមានមនុស្សកំសត់ពីរនាក់ប្តីប្រពន្ធមានកូនប្រុសមួយកូននោះកើតឡើងវេលាណាមានទេវតាអាក្រក់មកថែរក្សាសែកសោយតាំងពីទេវតាអាក្រក់មកសែកសោយក្មេងនោះឪពុកម្ដាយក៏ស្លាប់ចោលអស់ទៅក្មេងនោះនៅជាមួយនឹងជីដូនក៏ថែរក្សាដរាបដល់អាយុ20ឆ្នាំថ្ងៃមួយក្មេងនោះចូលទៅក្នុងព្រៃដើម្បីរកឧសកំពុងតែកាប់ឧសមានទេវតាមួយអង្គទៀតជាទេវតាល្អជួយឲ្យចម្រុងចម្រើនយសស័ក្តិភោគសម្បត្តិទេវតានោះនិយាយនឹងទេវតាអាក្រក់ថាតាំងពីអ្នកឯងចូលមករក្សាមនុស្សនោះកាលណាម្ដាយឪពុកគ្នាស្លាប់ចោលអស់ហើយគ្នាក្រលំបាកពន់ពេកហើយថារឹតអ្នកឯងពូកែមែនទេវតាអាក្រក់និយាយតបទៅវិញថាអ្នកជឿថាអំណាចខ្ញុំពូកែទេទេវតាល្អឆ្លើយថាខ្ញុំជឿហើយប៉ុន្តែខ្ញុំសូមរក្សាមនុស្សនេះម្ដងទេវតាអាក្រក់ព្រមបើកអំណាចឲ្យទេវតាល្អថែរក្សាហើយហោះទៅទេវតាបណ្ដាលឲ្យមនុស្សនោះកំពុងតែកាប់ឧសក៏ដាក់ដឹងចុះហើយភ្ញាក់ខ្លួនប្រាតលោកគិតថាអានបើអានរំដីគ្រាន់អាននឹងរកស៊ីចិញ្ចឹមជីវិតជីដូនអានបើប្រសិនជាអានស្លាប់ទៅតើបានអ្នកណានឹងរកស៊ីចិញ្ចឹមជីដូនអានទៀតបើដូច្នេះអានគិតទៅនិយាយបបួលយាយអានទៅនៅធ្វើជាខ្ញុំសិទ្ធិគ្រាន់តែសុំបាយគេស៊ីប្រហែលជាគេព្រមហើយគិតតែប៉ុណ្ណេះក៏លែងកាប់ឧសត្រឡប់ទៅវិញទេដល់និយាយប្រាប់ជីដូនតាមដំណើរសັບគ្រប់ដែលខ្លួនគិតកាលទៅកាប់ឧសជីដូនបានស្ដាប់ហើយក៏ចូលចិត្តព្រមតាមចៃបុរសកំសត់ទាំងពីរនាក់គឺជីដូននិងចៃក៏នាំគ្នាដើរទៅផ្ទះមហាសេដ្ឋីដល់ចូលទៅក្នុងកំពែងរបងហើយទៅនៅអង្គុយបត់ជើងនៅមាត់ចិន្តាមហាសេដ្ឋីលក់បន្តិចទៅមហាសេដ្ឋីប្តីប្រពន្ធនាំគ្នាចេញមកក្រៅក្រឡេកទៅឃើញអ្នកទាំងពីរនាក់អង្គុយក៏សួរថាឯងមកនេះមានប្រាថ្នាអ្វីបុរសកំសត់នោះឆ្លើយជំរាបទៅសេដ្ឋីថាខ្ញុំពីរនាក់ជីដូននិងចៅនេះមកសុំនៅធ្វើជាខ្ញុំបម្រើលោកគ្រាន់តែយកបាយចិញ្ចឹមជីវិតមហាសេដ្ឋីស្ដាប់ហើយឆ្លើយថាឯងនៅចុះបុរសនោះជំរាបទៅមហាសេដ្ឋីថាសូមលោកមេត្តាឲ្យខ្ញុំនៅបម្រើខាងលើផ្ទះបាយហើយនឹងផ្ទះធំមហាសេដ្ឋីព្រមទើបយាយចាស់នោះសូមគ្រាន់តែដេញមាន់ទាកុំឲ្យស៊ីស្រូវកាលណាគេយកស្រូវទៅហាលបុរសនោះខំយកចិត្តទុកដាក់បម្រើសេដ្ឋីមិនឲ្យទាស់ចិត្តបន្តិចសោះមហាសេដ្ឋីមានចិត្តអាណិតស្រឡាញ់រាប់អានលុះយូរទៅប្រមាណជា3-4ឆ្នាំបុរសនោះសូមមហាសេដ្ឋីទៅនៅខ្វល់ក្របីវិញដល់នៅខ្វល់ក្របីផ្លាស់អស់ខ្សែពួរចាស់ទាំងប៉ុន្មានជួសជុលក្រោលឲ្យស្អាតល្អឡើងក្របីទាំងអស់ចំនួន100ក្បាលដល់យូរទៅមហាសេដ្ឋីប្តីប្រពន្ធនិយាយគ្នាថាតាំងពីអានេះទៅខ្វល់ក្របីយើងមិនដែលទៅមើលវាម្ដងសោះដូច្នេះត្រូវយើងនាំគ្នាទៅមើលវាម្ដងក៏នាំប្តីប្រពន្ធទៅលុះទៅដល់មើលទៅក្របីខ្សែពួរនិងក្រោលពេញចិត្តទាំងអស់ក៏ត្រឡប់មកវិញនិយាយគ្នាថាអានេះជាមនុស្សល្អកាលដែលយើងឃើញមុនមិនដែលមានប្រដាប់សម្រាប់ក្របីថ្មីយ៉ាងនេះទេឥឡូវនេះមានព្រមអានេះជាមនុស្សចិត្តត្រង់និងใจฝ่ายនាយបុរសនោះទៅខ្វល់ក្របីរាល់ថ្ងៃមានកាលថ្ងៃមួយនោះពេលល្ងាចដេញក្របីត្រឡប់មកក្រោលវិញមកដល់ត្រពាំងមួយដេញក្របីចុះទៅត្រពាំងទឹកទៅជន់ដុំមាសនៅក្នុងត្រពាំងនោះបាយទៅខាងណាក៏សុកតែដុំមាសពេញត្រពាំងទាំងអស់បុរសនោះថាដុំថ្មអីក៏ច្រើនម្លេះប៉ះជើងស្ទើរស្លាប់ហើយថាហើយក៏យកដុំមាសមួយដុំមកគិតថាអញយកដុំថ្មនេះទៅថ្ញាយាយអញព្រោះថ្មនេះល្អបុរសនោះដេញក្របីមកចូលក្រោលរួចហើយក៏យកដុំមាសនោះទៅឲ្យជីដូនបានឃើញដុំមាសហើយសួរថាចៅយកពីណាមកយកទៅវិញទៅយាយមិនហ៊ានយកទេដុំមាសធំម្ល៉េះបុរសដឹងជាដុំមាសដូច្នោះហើយក៏យកទៅទុកក្នុងត្រពាំងវិញចំណាំកន្លែងទុករួចត្រឡប់មកវិញថ្ងៃក្រោយមកព្រះមហាក្សត្រទ្រង់លបងចិត្តពួកសេនាបតីទ្រង់មានព្រះបន្ទូលទៅនឹងអាមាត្យថាអ្នកឯងទៅប្រាប់សេនាបតីទាំង4ថាល្ងាចនេះឲ្យដេកចាំព្រះបរមរាជវាំងនៅចុងព្រះរាជរង្សអាមាត្យនាំយកព្រះបន្ទូលទៅជម្រាបសេនាបតីទាំង4តាមដំណើរសេនាបតីទាំងនោះក៏រៀបខ្លួនមកដេកតាមព្រះរាជអូង្ការពេលមកដេកនោះ
មិនគិតប្រុងប្រយ័ត្នសោះគិតតែពីដេកទាល់ភ្លឺលុះយប់ជ្រៅស្ងាត់ស្ដេចទ្រង់យាងមកទតសេនាបតីទាំង4នោះឃើញដេកទាំងអស់គ្នាក៏ទ្រង់យាងត្រឡប់ទៅក្រឡាព្រះបន្ទំវិញដល់ព្រឹកឡើងទ្រង់មានព្រះបន្ទូលឲ្យចាប់សេនាបតីទាំងនោះយកទៅកាប់ចោលទៅលុះល្ងាចក្រោយទៀតទ្រង់មានព្រះបន្ទូលឲ្យហៅមហាសេដ្ឋីទាំង4ឲ្យមកដេកដូចមុនទៀតមហាសេដ្ឋីដែលជាចៅវាយបុរសកំសត់នោះភ័យណាស់ព្រោះមិនដឹងជាមានរឿងអ្វីបានជាស្ដេចឲ្យសម្លាប់សេនាបតីទាំង4មុននោះឥឡូវដល់មកខ្លួនទៀតគិតថាមុខជាស្លាប់ហើយកូនប្រពន្ធទាំងប៉ុន្មានយំសោកទាំងអស់គ្នាលុះបន្តិចទៅលឺទៅដល់បុរសកំសត់ក៏ឡើងមកសួរថាហេតុម្ដេចបានជាយំសោកយ៉ាងនេះមហាសេដ្ឋីប្រាប់ទៅតាមរឿងបុរសថាបើដូច្នេះខ្ញុំសូមទៅដេកជំនួសមហាសេដ្ឋីឮដូច្នោះហើយក៏អរណាស់ឲ្យរកសម្ពុតអាយល្អយកមកឲ្យបុរសកំសត់នោះស្លៀកដោយគិតថាមុខជាស្លាប់ហើយលុះបុរសរៀបខ្លួនស្រេចនឹងទៅដេកចាំវាំងជាមួយពួកមហាសេដ្ឋីឯទៀតតែពេលទៅបុរសនោះយកទាំងដៃមួយទៅផងទៅដល់ហើយក៏ដេកពួកមហាសេដ្ឋីឯទៀតគេអង្គុយនិយាយគ្នាលេងលុះដល់យប់ជ្រៅទើបនាំគ្នាដេកអស់ទៅបុរសនោះដឹងថាគេដេកស្ងាត់ក៏ក្រោកឡើងអង្គុយម្នាក់ឯងលុះយប់ជ្រៅស្ងាត់ស្ដេចទ្រង់ចេញមកដូចមុនទៀតមកដល់ចុងព្រះរាជរោងបុរសនោះក្រឡេកឃើញទាញដាវបានដេញកាប់ធ្វើជាកាប់ផាត់ស្ដេចរត់រួចទៅក្នុងមួយយប់នោះស្ដេចចេញមក3ដងបុរសដេញកាប់ទាំង3ដងស្ដេចទ្រង់រត់ទៅវិញលុះព្រឹកឡើងស្ដេចទ្រង់មានព្រះបន្ទូលឲ្យចាប់សេដ្ឋីទាំង3នាក់ដែលដេកនោះយកទៅកាប់ចោលហើយទ្រង់មានព្រះបន្ទូលឲ្យហៅបុរសកំសត់នោះទៅទ្រង់មានព្រះបន្ទូលសួរបុរសកំសត់ថាឯងជាសេដ្ឋីឈ្មោះអ្វីបុរសកំសត់ក្រាបទូលថាទូលព្រះបង្គំជាខ្ញុំជាកូនមហាសេដ្ឋីឈ្មោះនោះស្ដេចមានព្រះបន្ទូលឲ្យទៅហៅមហាសេដ្ឋីដែលជាចៅវាយបុរសកំសត់នោះមកទ្រង់មានព្រះបន្ទូលសួរថានេះជាកូនអ្នកមែនឬអ្វីមហាសេដ្ឋីក្រាបទូលឆ្លើយទទួលថាកូនមែនស្ដេចមានព្រះបន្ទូលថាបើកូនមហាសេដ្ឋីឯងអញសូមធ្វើជាកូនអញមហាសេដ្ឋីក៏ថ្វាយបុរសនោះទៅស្ដេចហើយក្រាបបង្គំលាទៅផ្ទះវិញស្ដេចមានព្រះរាជពុត្រីមួយព្រះអង្គទ្រង់ក៏រៀបសំផ្ដុំនឹងបុរសកំសត់នោះជាប្តីប្រពន្ធទៅហើយអភិសេកឲ្យឡើងសោយរាជ្យយូរទៅស្ដេចបុរសនោះនឹកឃើញទៅដល់មាសដែលនៅក្នុងត្រពាំងក៏ត្រាបង្គាប់ទៅមហាសេដ្ឋីឪពុកឲ្យដឹកមាសមកដាក់ឃ្លាំងទុកមានមួយថ្ងៃស្ដេចបុរសនោះចង់ចេញទៅកាន់ចុងព្រះរាជរោងឲ្យសេនាបតីគាល់ក៏ទៅទូលស្ដេចឪពុកទ្រង់ហាមថាអញជាតិជារាជបើចេញត្រូវយកមហេសីទៅផងស្ដេចបុរសទ្រង់យាងចេញទៅកាន់ចុងព្រះរាជរោងជាមួយអគ្គមហេសីពួកនាមឿនទាំងពួងគាល់ត្រៀបត្រាវេលានោះទេវតាអាក្រក់ដែលរក្សាបុរសនោះអំពីដើមត្រឡប់មកវិញក៏ជួបទេវតាល្អហើយនិយាយថាឥឡូវនេះអ្នករក្សាមនុស្សនេះតាំងពីនៅលំបាកទាល់តែបានធ្វើជាស្ដេចថែមទៀតនោះឃើញថាអំណាចអ្នកពូកែមែនបើដូច្នេះអ្នកចេញទៅឲ្យខ្ញុំរក្សាម្ដងទេវតាល្អប្រគល់ស្ដេចកំសត់ឲ្យទៅទេវតាអាក្រក់ហើយហោះទៅពេលនោះមានភ្លៀងផ្គរទេវតាអាក្រក់ក៏បណ្ដាលចិត្តស្ដេចបុរសនោះមួយរំពេចស្ដេចនោះមិនបានគិតលោមានព្រះបន្ទូលចំពោះពួកនាមឿនដែលគាល់ត្រៀបត្រាថាអញលឺផ្គរលាន់ស្រណោះការនៅខ្វះក្របីពីដើមណាគ្រាន់តែប៉ុណ្ណោះមហេសីលឺក៏ស្ទុះទៅរកព្រះបិតាហើយក្រាបទូលថាព្រះវរបិតាមិនគួរឲ្យខ្ញុំម្ចាស់ទៅអាមនុស្សខ្វះក្របីនេះសោះខ្ញុំម្ចាស់លែងយកហើយព្រោះវានិយាយចំមុខនាមឿនដែលគាល់ត្រៀបត្រាថាលឺផ្គរលាន់ស្រណោះកាលនៅខ្វល់ក្របីពីដើមខ្ញុំម្ចាស់ខ្មាស់ពួកនាមឿនសពមុខមន្ត្រីណាស់ខ្ញុំម្ចាស់មិនយកជាប្តីទេស្ដេចបិតាឮដូច្នោះក៏ឲ្យចាប់ស្ដេចនោះយកទៅដាក់គុកទៅដាក់គុកបានពាក់កណ្ដាលថ្ងៃទេវតាល្អដែលរក្សាមុននោះត្រឡប់មកវិញហើយនិយាយទៅនឹងទេវតាអាក្រក់ថាអ្នកមានឫទ្ធិណាស់ចូលមករក្សាភ្លាមស្ដេចបុរសបានជាប់គុកភ្លាមដូច្នេះអ្នកអញ្ជើញទៅចុះទុកឲ្យខ្ញុំរក្សាវិញរួចហើយទេវតាល្អក៏បណ្ដាលចិត្តស្ដេចបុរសនឹកឃើញភ្លាមថាអញមិន
គួរផ្លាត់សម្ដីឲ្យទាល់តែជាប់គុកសោះប៉ុន្តែគ្មានអ្នកណាដឹងថាអញជាប់គុកនៅឡើយទេដូច្នេះអញបង្គាប់ទៅសេដ្ឋីឪពុកអញឲ្យយកមាសដែលមកពីក្នុងត្រពាំងនោះដំធ្វើជារូបក្របី100ដាក់ជើងពៀនមាស100យកមកឲ្យអញក្នុងថ្ងៃស្អែកនេះពីព្រឹកគិតតែប៉ុណ្ណោះក៏ប្រើមេគុកឲ្យទៅប្រាប់សេដ្ឋីថាស្ដេចមានព្រះបន្ទូលថាឲ្យយកមាសដំធ្វើរូបក្របី100ដាក់លើជើងពៀនមាស100ហើយយកទៅថ្វាយស្ដេចដល់កន្លែងទ្រង់សេដ្ឋីឮហើយក៏ហៅជាងទាំងពួងឲ្យធ្វើក្នុងមួយយប់ឲ្យហើយលុះព្រឹកឡើងឲ្យឃ្លាំងស្រីសេដ្ឋី100នាក់ទូលយកទៅថ្វាយស្ដេចក្នុងព្រះរាជវាំងស្ដេចបិតាក្មេកទុតមកឃើញឲ្យអាមាត្យរត់ទៅមើលអាមាត្យមកក្រាបទូលវិញទ្រង់មានព្រះបន្ទូលឲ្យហៅអ្នកទូលក្របីនោះមកហើយទ្រង់មានព្រះបន្ទូលថានាងឯងរាល់គ្នាយកក្របីមាសនេះទៅណាស្រីទាំងនោះថាខ្ញុំម្ចាស់យកមកថ្វាយព្រះអង្គស្ដេចទ្រង់ជ្រាបទ្រង់ឲ្យហៅព្រះរាជពុត្រីថាមហេសីស្ដេចកំសត់ឲ្យចេញមកមើលហើយមានព្រះបន្ទូលថាកូនអើយដែលប្តីឯងវាថាស្រណោះកាលខ្វល់ក្របីនោះមិនមែនក្របីសត្វទេគឺរូបក្របីមាសនេះឯងកូនមើលក្របីនេះចុះណយកូនកុំខឹងនឹងប្តីយកប្តីវិញទៅមានព្រះបន្ទូលតែប៉ុណ្ណោះក៏ទ្រង់ឲ្យទៅដាស់ស្ដេចបុរសកំសត់មកហើយទ្រង់អភិសេកនឹងនាងជាព្រះរាជពុត្រីឲ្យឡើងសោយរាជសម្បត្តិជាសុខសប្បាយរៀងទៅព្រមទាំងយាយជីដូននៃបុរសនោះផងសូមអរគុណពុកម៉ែបងប្អូនដែលតាមដានរឿងតាំងពីដើមរហូតដល់ចប់